ស្ដីបងប្អូនថ្ងៃនេះគឺខ្ញុំចាក់បានមួយបន្លោះពេញហើយថាសិលមិញឥឡូវនេះគឺយើងមកបន្តទៀតការងាររបស់យើងដោយសារថ្ងៃនេះខ្ញុំចាក់បានកន្លះណាកន្លះណាបងប្អូននេះដូចបងប្អូនបានឃើញចាក់បានកន្លះចាក់ខ្លួនឯងអីខ្លួនឯងវីអីខ្លួនឯងទាំងអស់ហ្នឹងហើយរៀបឥតខ្លួនឯងទាំងអស់បាទជាងគឺតែមានតែគ្រឿងដែរទេជាងហើយក្រៅពីហ្នឹងយើងធ្វើអ្វីដោយខ្លួនឯងដែលយើងចេះណាបាទអូខេមន់បដាបងប្អូនសំដែងហ្នឹងសំដែងធ្វើសំណងអីដែរទៀតមើលទឹកដៃស្មងរកតោនលុយរកលៀនរកតោនណាបានបេសោះដឹក3ឡានទៅស្មងក៏ទៅមកក្រុង50គីឡូនេះលើករួចអត់ទៅ10ក្រុងមកតោនតើធ្វើប៉ុណ្នេះដល់តោនយេ3តោនហើយចាបាទលើកទី1ហើយក៏ជាលើកចុងក្រោយដែរប្រហែលខ្ញុំរៀនវីសំងក្រាលសាបទ្រង់មន់របស់ខ្ញុំបាទពោះពីមុនឡើយខ្ញុំអត់ដែលបានវីឬក៏ចាក់សាបកន្លែងណាមួយផ្សេងទេក្លឹបធ្វើសំណងដែរតែគ្រាន់តែជូនគ្រោះលីសំងលីអីធម្មតាសាមញ្ញចឹងណាបងប្អូនបាទឥឡូវនេះគឺចុះអនុវត្តផ្ទាល់ដោយខ្លួនឯងឯងបងប្អូនអើយមើលស្មាឬមិនស្មាសូមអធិស្ឋានបងជាពិសេសបងជាងយើងទាំងអស់គ្នាណាមើលទៅដូចឆ្កងណាមិនជាងណាឥឡូវបន្ទាប់ពីខ្ញុំគៀវាឲ្យស្មាវាមិនស្មាឥឡូវខ្ញុំប្រើក្តារវីមួយទៀតសាក់ឲ្យចូលគ្នាអស់ហើយគឺដល់វគ្គយើងសម្អាតវាឲ្យរលោងអញ្ចឹងវិធីសាស្ត្រសម្អាតឲ្យវារលោងកុំឲ្យវានៅរដិមរដំរដិកដិតទៀតគឺយើងមានប៉ុងមួយហើយនឹងដាវីនេះមួយបាទឥឡូវជំនួយទៀតខ្ញុំធ្វើឲ្យរលោងបាទអញ្ចឹងកន្លែងណារឹងយើងដាក់ទឹកណាកន្លែងណាអត់រឹងគឺយើងដាក់វិញគឺខាត់វារលោងបាទអានេះអនុវត្តតខ្លួនឯងធ្វើយើងឯងណាបងប្អូននេះកន្លែងណាអត់រលោងយើងអាចធ្វើឲ្យរលោងបានបាទមន់ដៃទៅទុកជើងដួលពីបែបនេះបងប្អូនណាមេរៀនទៅលើធ្វើដល់រលោងទៅពីរលោងមកចាំយើងបោកវាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចែករំលែកបន្តិចតាក់ទងទៅនឹងការវីសាបរបស់យើងនឹងឲ្យស្មើពីមុនគឺខ្ញុំឃើញគេវីស្មើបានស្អាតហើយឥឡូវនេះខ្ញុំមើលវីដេអូរបស់គេឃើញគេវីបែបណាខ្ញុំនឹងធ្វើតាមបែបហ្នឹងបាទបន្ទាប់ពីខ្ញុំចាក់បន្ទាប់ពីយើងស្លាប់ឡាយរួចលាយជាមួយទឹករួចយើងដល់វាលៀនវីឲ្យស្មើណាបាទចឹងនេះបងប្អូនបាទហ៎ចឹងខ្ញុំវីចេញពីជ្រុងនេះមុនបាទវីនឹងគឺយើងចង់ធ្វើខាត់រលោងបាទទ្រង់មន់នេះតែសេតខាត់រលោងណាបាទហ្នឹងហើយអូននេះចង់វាស្មើគឺយើងមានក្តារវីបែបនេះមកវីវាទៅវីមកយើងអាចធ្វើវាឲ្យរលោងបានណាទៅបាត់តែយើងធ្វើឲ្យសាន់ប៉ុន្តែយើងអាចធ្វើស្អាតទៅជ្រុលចាក់សាបហើយណាកុំឲ្យវានៅរដិមរដុំនេះទៅអត់ស្មើអូខេនេះហើយពេលយើងវីយកមកអាណាដែលវារុនចាវាអត់ចូលយើងវីពីកន្លែងណាផ្សេងមកយើងអាចដុតណានេះសម្រាប់បងប្អូនអ្នកអត់ចេះទេណាតែដូចជាងគេឆ្លាតណាជាងគេចេះអ្នកអត់ចេះដូចខ្ញុំអាចយកគំរូតាមខ្ញុំក៏បានដែរបងប្អូនបន្ទាប់ពីយើងវីរួចហើយគឺយើងដល់វេនត្រូវបោសនឹងអំបោសបាទពីមុនខ្ញុំឃើញជាងបន្តិចអំបោសនេះគេមកបោសអីទៅមកហ្នឹងការពិតអំបោសនេះជួយធ្វើឲ្យសាបរបស់យើងនឹងរលោងបាទបោះឲ្យរលោងអញ្ចឹងណាបងប្អូនបាទនេះគឺមិនសូវជារលោងស្អាតបានទេបងប្អូនអើយព្រោះ
nhom tức đây thay vậy nó không ổn này vì thôi này hả anh ấy cứ dương bao hơi và sạch bạt này ôn sấy phơi nhom chỉ nè bao xì bạc kha mà ngáy bài bay pin rồi thấy cả nè cho mực nhom bao hỏi về lúa nó không ổn bà bao tư bao màu này đôi chả run chơi ấy bây giờ dương bao tư bao màu sạch này bị trôi tam run là dương vì ớt má nè bà này đấy để dương bao món thôi bao dương mà lọ bà lạiนี่คือบกเลิกมาบานมันเนี่ยตัวตัวบรรทุกข้างเบาสมอาดตรงมวนมุยขายมาโรยหาประขายนะบานเอาเรียนต่อสาวติดกันซกบอกตรงมวนนึ่งเจ็บมวนกัดสมาดำสมาถอยกันในมวนกรุบประเภทพวกยมลันสกายนะมกหายใบเปรนะเราหน้าบ้านประตูตึกเพลิงไอเก่งอยู่มวยมวนฟรีโดยมันจะบัดดิ่งไปนี่ประตูสำหรับกอดนั่นไงเรียบสะอาดบ่สะอาดคือกอดเก่งมานะนี่ตบมวนนี่ตบมวนนะนี่บ่คือยังจะสาบรู้จะรอละให้ไอ้ทางนอกคือขยำกระพงแต่จะต่อติดบ่งั้นไงปีไงคือบานแต่งเรียบอัดบานแต่งจะสาบเพื่อได้ได้ตัวเราบอกโกนขมายนะบ่คือขยำบานนั่นเองโอเคบางปอนจุดเรียบสู้ต่อกันพวกแม่บางปอนเนี่ยจึงจำสัตว์ต่างออกนี้ไงนี่คือกลมโรงกินกุบ่ยืนคือจับดำจริงหลับพอมันติดดองไงบ่ทางนอกกำกอกยำเตะยืนไอ้ชายก็ที่บอกผลึกบ่ให้ทางนั้นคือเฮียมันจะซาปรุยอะไรบ่ให้ปงนี้กลมกึศฮะตรองตึกเพลียงไงนะบางปอนมันเตะปงนี้คือยืนถวยจินตะไคร้นี่บางปอนถวยจินตะไคร้เปย์เดี๋ยวยืนเบาสมอาดลินสมอาดไอ้ยืนก่อนแต่ดอกปงนี้tới cứ viên đằng hồ từ ô tô một tay chè bàตึกไอ้ก็ไปเตยได้นะเรียงคือยังเรียบจอมสแตนดาร์ดแบบนี้อันนั้นก็มีเลยมารวมด้วยนี่ได้นะบ่าไอ้ข้างนั้นก็มีเลยมีกรุ๊ปประตูตรงอ่ะบ่าเห็นเนี่ยต้นขาดิเดี๋ยวจะยำเติบเตยเลียหลับลายสมองอะไรอย่างนั้นนะบางคนไปโอเคจังไงนะคือบานปนนั่งมันเป็นจีสนาใดไอ้ทองดำที่บางคนนี่ก่อนนะถอยใจจุ่มไรจุ่มบางคนมือบ่าคน